បេក្ខជនដំបូងគេនេះជាអ្នកមានបទពិសោធន៍ខាងសំឡេងសន្យាថ្ងៃកាអូនណាហើយអូនគុំយំលោកគ្រូប្រាប់ទៅចោះសំលេងអ្នកចម្រៀងគេអត់យកទេសំលេងអញ្ចឹងណាបាណាវ៉ាឡាណាសំលេងក៏អើក៏អួនចេញមកពីក្នុងខ្លួនយើងហ្មងណាអូនហើយសុំគេងអប់ស្រស់មកអើយពីស្រោជីវិតវៃគុំគេងអប់សូមមកអើយបាទសំលេងបាទសំលេងបងពិតជាពិរោះសំលេងបងពិរោះមែនតើជាពិសេសគឺស្រែកអូសម្ដីតែខ្ញុំពេលខ្លះខ្ញុំធ្វើអត់បានខ្ញុំតែគ្មានអ្នកដូចសំលេងតែគាត់ស្រែកគ្មានអ្នកដូចទេគ្មានអ្នកដូចបាទល្អមែនតើខ្លាំងមែនតើស្រែកខ្លាំងជាងម្ចាស់ដើមទៀតសំឡេងល្អមែនតើអានេះសម្រាប់ខ្ញុំផ្ទាល់ល្អបတ်នេះមិនងាយនឹងធ្វើបានតែបងអូនធ្វើបានតែស្ដាប់អត់បានសោះហើយអេមបូឌីកម្មវិធីនេះឧបត្ថម្ភធំដោយប៊ីចេងសញ្ញាក្បាលខ្មោចសហការឧបត្ថម្ភដោយស្រាបៀរសញ្ញាក្រិនថ្លើមប្រភេទ A ប្រភេទ B និងប្រភេទ C បារីដែលមានរសជាតិស្រាស្រទន់ល្អលើសគេនៅក្នុងពិភពលោកនេះគឺបារីម៉ាដាច់សួតឈួតមនុស្សសិប្បកម្មពងមាន់អាំងផ្សំគ្រឿងពិសេសនិងពងសេះអាំងផ្សំគ្រឿងពីមាន់ភោជនីយដ្ឋានលោកបបរខ្វិតឈុនផណ្ណផ